បាទសូមបញ្ជាក់ជាថ្មីថាមានតែ2នាទីទេក្នុងមួយទឹកបាទមានតែ2នាទីទេក្នុងមួយទឹកនៅក្នុងការប្រកួតប្រជែងព្រាត់ដណ្ដើមម៉ារ៉ាតុងកូជុលនេះសូមរំលឹកឡើងវិញបន្តិចថាកាលពីសប្តាហ៍មុនម្ចាស់ប្រាក់លានម៉ារ៉ាតុងកូជុលគឺបានទៅលើរឿងសភ័ណ្ឌហើយរឿងសភ័ណ្ឌបន្ថែមពីលើនោះក៏ទទួលបាននៅពានលោកម៉ាសេរីនៅក្នុងការប្រកួតរដូវកាលទី2ផងដែរបាទអញ្ចឹងឆ្នាំក្រោយនឹងមានការប្រកួតបន្ថែមទៀតបាទទៅលើការប្រកួតដណ្ដើមពានរង្វាន់លោកគ្រូម៉ាសេរីជាបន្តចំនួនគ្នារវាងអ្នកទាំងពីរមិនដែលប៉ះគ្នាទេបាទមិនដែលប៉ះគ្នាទេបើតាមប្រវត្តិរបស់អ្នកប្រដាល់ថៃខ្វាងឹនមរៃផាត់មូចំបឹងបាទគឺធ្លាប់ប៉ះវែងសុភ័ក្រធ្លាប់ប៉ះមាសសជាតិប៉ះវែងសុភ័ក្រចាញ់វែងសុភ័ក្រប៉ះមាសសជាតិហ្នឹងគឺឈ្នះមាសសជាតិទឹក4ហើយប៉ះធលមករាឈ្នះធលមករាដោយបន្ទុហើយនៅមុននេះបន្តិចគឺប៉ះផាន់ក្រាន់ក៏ឈ្នះផាន់ក្រាន់ដោយបន្ទុហើយការដែលឈ្នះផាន់ក្រាន់ដោយបន្ទុនឹងភាគច្រើនគឺឈ្នះដោយសារការទាត់បាទគាត់ពូកែទាត់កាត់ទទួលស្គាល់តែគាត់ប្រកែទាត់កាត់អញ្ចឹងទប់ចង្វាក់ដែលផាន់ក្រាន់ព្យាយាមវាយសន្ធាប់មកលើគាត់នោះបាទគឺអាចទប់បានច្រើនអញ្ចឹងដុំកៅដាសម្រាប់ការប្រកួតពេលនេះបាទគឺនឹងព្យាយាមស្វែងរកឱកាសឡើងជាម្ចាស់ប្រាក់លៀនពីម៉ារ៉ាតុងកូជុលបាទសូមជម្រាបជាថ្មីថាការប្រកួតមួយទឹកមាន2នាទីបាទសូមកែតម្រូវបន្តិចមួយទឹកតែ2នាទីទេបាទចឹងដុំកៅដាបាទការប្រកួតកន្លងមករបស់អ្នកបដាមករិយសីរូបនេះបាទធ្លាប់ចាញ់ James Bond តែ2ប្រកួតចុងក្រោយបាទធ្លាប់ឈ្នះកងសយាម2ដងជាប់គ្នាបាទហើយក្រោយពីឈ្នះកងសញ្ញាហើយបាញ់មិញនេះក៏ឈ្នះធងមុនឥឡូវនេះមកប៉ះជាមួយនឹងខ្វាងឿនមរៃផាត់មូចំបឹងមួយទឹកមាន2នាទីបាទឌុំកៅដាដែលគាត់សវ៉ាសទិញចង់បានជ័យជំនះនៅក្នុងវគ្គប្រជែងនេះច្រើនបងច្រើនសាហើយគឺឌុំកៅដាតែងតែផ្លាត់បាទតែងតែផ្លាត់ទៅតតមកវាយសោកពីដៃរបស់ដុំកៅដាវាងឿនដែលបកែតតកាត់នោះមិនទាន់ឃើញស្លៀតតតកាត់របស់ខ្លួនហើយណាស់ណានៅឡើយទេព្រោះតែដើមទឹកបាទតតមួយមួយលោតទៅវាយវិញវឹបពីដុំកៅដាវាងឿនចិច្ចតែបន្តិចទេម្ចាស់ប្រាក់លៀនកូជុលទីណាណាបាទចាំមើលថៃឬក៏ខ្មែរសព្ទាមុនខ្មែរសព្ទាមុនមួយចិត្តថៃមែនឆ្លាស់ចុះឆ្លាស់ឡើងមួយពីរទាត់ក្រោមពីខ្វាងឹនមករាច់ផិតមូចំបឹងចូលគៀសវិញពីដុំកែដាដុំកែដានៅតែចំណេញកំពស់អញ្ចឹងបាទចំណេញកំពស់បន្តិចទៅលើខ្វាងឹនអ្នកបដាលខេត្តសុរិនបាទប៉ះជាមួយនឹងអ្នកបដាលខេត្តកំពង់ចាមយោជពីខ្វាងឹនចូលគៀកទុតស្ដាំពីដុំកៅដាវាងឹងរងជាប់តាមបច្ចេកទេសចូលគៀកបេះជើងក្រោមឲ្យដុំកៅដាដួលដុំកៅដាដួលច្រើនដងកាលប៉ះជាមួយធំមុនឥឡូវនេះគឺដួលលើកដំបូងក្នុងការប្រកួតជាមួយនឹងខ្វាងឹងវិញម្ដងយោតាច់ពីខ្វាងឹងនៅប្រឹងប្រយ័ត្នរៀងខ្លួនទៅយល់មកគិតថាទឹកទី1នេះគាត់គិតច្រើនតិចហើយបាទទឹក1គាត់គិតច្រើនតិចធ្វើឲ្យរជៀលនៅក្នុងការប្រកួតបាទចូលវាយប្រយោលវាងឹងក៏ដកថយរកទុកថា2នាទីនេះគាត់គិតច្រើនបន្តិចចុះចាំមើល4ទឹកទៀតបាទរបស់ដុំកៅដាខ្ទាតខ្វាងឹងទៅក្រោយតិចទូជើងតិចតិចខ្វាងឹងដតពេកគេមិនសូវសម្រុកគាត់ក៏មានទាត់កាត់ព្រៃបាទគាត់ចាំតែប៉ះអ្នកសម្រុកហាលគាត់ទាត់កាត់ហើយរបៀបទាត់កាត់នឹងបាទគឺមានច្រើនហើយបាទមានច្រើនហើយដូចជាម៉ៃសុទ្ធអីនោះគឺសេរីទាត់កាត់ល្អល្អហើយបាទចូលໄປ2ដៃរបស់ដុំកៅដាទៀតចូលគៀកបៃដងនោះទុកទុកមួយជើងលើផ្លូវពីខ្វាងឹងទៅលើដុំកៅដា
កុំកៅដើរដើរចូលតិចតិចចូលគ្រាបម៉ាត់ស្ដាំម្ដីវាងមិនរលាស់ខ្លួនចេញខ្វាងមិនរងជាប់ហើយកដៃទី3វាយមិនដល់នៅគិតបាទនៅគិតសំខាន់គឺដុំកែដាប្រយ័ត្នឬការតាត់កាត់របស់ខ្វាងមិនការប្រយ័ត្នគេឲ្យតែថាញូចគឺតែខ្វាងមិនគាត់មកហើយលើនេះគាត់មិនដល់ម៉ាត់ស្ដាំកញ្ចឹងកមួយផឹងចាប់ទាញចាប់សកត់ចាក់មកជង្គង់ទៀះពីក្រោយមួយទៀតបានពីជង្គង់របស់ដុំកែដាចឹងទឹកពីនេះរត់ថាដុំកៅដាចាញ់បានច្រើនជាងបាទចាញ់បានច្រើនជាងបាទងឿនមនានសម្រុកព្រះផ្ដាសបាទក៏គាត់ដឹងដែរដុំកៅដានេះមកណាស់គាត់ឆ្វេងចាញ់ពីខ្វាងងឿនមួយជើងកៅដាចូលម៉ាត់ស្ដាំខ្វាងងឿនទាត់កាត់ទៀតនោះបាទគាត់ទៅឲ្យតកាណាចូលខ្វាងងឿននឹងរបៀបទាត់កាត់របស់គាត់គឺមានល្អធាក់ឆ្វេងមួយទៀតបកែរឿងទាត់កាត់បកែទៀតរីបាទដូចសុភឆៃដូចម៉ៃសុទ្ធនេះសេសរីចឹងឯងបាទងាយចូលបាទចុះព្រះផ្ដាសតតក្រោបេះលើចាប់ទឹកពីបច្ឆ័យបាទមិនសូវហ៊ានទៅវិញទៅមកដូចគ្នាចឹងហ่ะបាទចូលដល់ទឹកទី3ដុំកៅដាមង្គលក្រហមខ្វាងងឹន100ផាត់មួយជាប់ពឹងមង្គលធៀវខ្លួនតែបានខ្វាងងឹននៅតែទាត់បានមួយជើងទៀតឆ្វេងឆ្នាំពីរដៃខ្វាងងឹនទាត់កាត់បានមុនក្នុងកៅដានៅតែប្រេប្រេប្រុងតែស្ទុះចូលតែទាត់មួយជើងថែមមួយដៃហើយក៏ចាប់ជើងខំតិចរើបានវិញចាក់មួយគុំក៏វិលមកជុំមកចាក់មួយជុំពីរក្នុងកៅដាចាក់មួយទៀតចាក់មួយទៀតហើយក៏ចាក់មួយទៀតបាន4ជុំដែរពេញពេញពីក្នុងកៅដាបាទតែខ្វាងងឹនបាទចង់សង្កល់ទាត់មួយជើងរបស់ខ្វាងងឹនលោកកៅដាចូលពេញស្ដាប់ម្ដីចាប់កាច់ចំកោកាច់កាច់ទាំងមកកណាត់ខ្លួនទៅក្រៅសង្វៀនហើយអញ្ញាកណ្ដាលបេះចេញពីគ្នាពាក់កណ្ដាលផ្លូវហើយចាប់ដៅក្ដៅមកជឿនៅខ្វាងនឹងមើលទៅដូចសងល់សងល់ឡើយមិនដឹងបាទឬក៏តិចនិចរបស់គាត់កណ្ដាសាសរបស់គាត់កំពុងអោយតែទុកមួយជើងរបស់ខ្វាងនឹងដល់ស្ដាប់ម្ដីទៅវិញរស់កៅដាខ្វាងនឹងកិច្ចផុតទៅចូលមកជង្គង់ម្នាក់ផ្ទោះតែលោកកៅដាជាជាអុកបន្ថែមបានបន្តការប្រកួតទុតិយរបស់ខ្វាងងឹនក្នុងកាដាស្ទូទៅទុតិយជើងវិញចាប់ជើងបេះខ្វែងឲ្យដុំកាដាដួលជាលើកទី2បាទ3ទឹកខ្លួន2ដងរឹងល្អណាស់ចឹងជាក់ឆ្វេងពីខ្វាងងឹនកៅដាលុតចេះហោតិចប្រេសម្រុកប្រេសម្រុកសរេជើងវាយដៃវាយមិនដល់វាយមិនដល់តាមទៅវាយម្ដីទៀតខ្វាងងឹនប្រកែកគេចាប់មកជួងខ្លះមកវិញតាមបាត់មាត់មិនចូលជួងម្ដងជួងម្ដងជួងម្ដងជួងទៀតជួងទៀត6ជួង7ជួងមុននឹងខ្វាងងឹនបាទសងបាត់មកជួងវិញអញ្ញាកណ្ដាលនិយាយចេញពីគ្នាក៏អស់ពេលទៀតនៅក្នុងទឹក3នេះទឹក4ហើយទួលត្រីកជនរវាងដុំកៅដាមកលក្រមនិងខ្វាងិន101ចំពឹងមកលគៀវដណ្ដើមប្រាក់លៀនម៉ារ៉ាតុងគូជុលស្វាគមន៍ដើមទឹកគាត់អាចើទៅម្ដីមកវិញគាត់កង់ស្មងគ្នាមួយអាយអើយបាទអាចជឿជើងរៀងខ្លួនគាត់ឆ្វេងពីខ្វាងិនឆ្វេងឆ្នាំវិញទីដៃពីដុំកៅដាទៅចោសំពងជ័យបាទត្រឹងតិចត្រៃជើងក្របទុតមួយទៀតទុតមួយទៀតមកកែដាសវ៉ាចូលទុតដាំទៅវិញតាមវ័យស្ដាប់ទុតឆ្វេងកាត់បកកែងឆ្វេងស្ដាប់ឆ្វេងស្ដាប់ទៅលើខ្វាងងឹនវ័យបបៃឃុំបានហើយលើនេះតាដុំកែដាហ៊ានសម្រាប់មករាវទៀតទេអាណានៃខ្វាងងឹនជិះទុតកាត់វ័យបំផៅឃុំមួយទៀតហើយពីដុំកែដាទុតស្ដាប់ម៉ាត់ដាំពីដុំកែដាខ្វាងងឹនដើរចូលទុតស្ដាប់កាត់ចូលម៉ាត់ដាំទៅវិញពីដុំកែដាបិញល្អណាស់បិញល្អណាស់ខ្វាងងឹននៅតែដើរចូលចឹងបាត់ស្ដាប់លើដល់ខ្លួនទុតឆ្វេងពីជើងបីជើងរបស់ខ្វាងងឹនធាក់សោមទៅវិញពីដុំកៅដាធាក់ឆ្វេងពីខ្វាងងឹនបងសេរីបត់កែងតែខ្វាងងឹនបបេបបាចាប់ឲ្យជាប់ចាប់ឲ្យជាប់បា
ើមិនដូច្នោះអាចនឹងចូលសុបារបស់ដុំកៅដាដុំកៅដាវាយត្រង់ត្រង់ល្អគាត់ឆ្វេងបៃស្ដាំទៅវិញពីដុំកៅដាបាទសំលេងបញ្ជូពីទស្សនិកជនបាទគឺបំរុងឲ្យដុំកៅដាវាយទៅផ្ដាច់តែខ្វះងិនបកកែទាត់កាត់ខ្វះងិនយ៉ាងណាក៏នៅតែសើបកែទាត់កាត់បាទកាច់ផ្ដួលបានហើយលើកមកវិញភ្លាមភ្លាមបន្តការប្រកួត20វិនាទីជាទៀតចុងក្រោយក្នុងទឹកទី4ស្វែងស្ដាំពីដៃរបស់កៅដាត្រូវចុងស្ដាំដៃដៃទី2របស់ខ្លួនគាត់ស្វែងទៅស្ដាំបីកាត់រួចស្វាងិនកលជាមួយសាវៀនកន្លែងនេះគឺចំណាញ់ខាងដងកៅដាទេគាត់ស្វែងមាត់ដាំចង្គង់ចុកលុតចាក់ភឹងភឹងមួយទៀតពីដងកៅដាកាច់ចាក់មួយទៀតស្វាងិនចាក់ចូលចាក់ឡើងចប់ទឹកទី4តោះសើកាត់បន្ថយការស្រេកទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សទឹកផ្ដាច់ព្រាត់ហើយរវាងដុំកៅដាមកគោក្រហមនិងខ្វាងវិញមរ៉ៃផាត់ពូចុងពឹងមកគោគៀវទត់មកជើងម្នាក់នៅដើមទឹកទី5នេះទត់មកជើងម្នាក់ទៀតនៅដើមទឹកទី5នេះបាទបានម្នាក់2ជើងហើយតែដុំកៅដានៅតែសន្ធាប់មើលទៅកាយវិការសុកស្មុកឆក់បាត់ម្ដាយពីដុំកៅដាចាក់ចង្គង់មួយទៀតចាក់ចង្គង់មួយទៀតចាក់ថែមទៀតនៅខ្លះខុសខ្លះរហូតដល់លោកជារិទ្ធញែកចេញពីគ្នាបន្តការប្រកួតនៅទឹកប្រៃព្រាត់នេះចូលគៀកបេះជើងក្រោមតែដុំកែដាសវ៉ាដងខ្លួនក៏បន្តែត្រូវទៅតាមចូលមកជើងជាក់ក្រោមចាំទីនេះចាក់ពីជើងគោះកែងដុំកែដាបាទមិនអីទេនៅតែបន្តការប្រកួតបានគាត់ស្ដាំចាប់ជើងបេះឲ្យដុំកែដាដួលមួយទឹកដួលមួយដងអត់តែទឹក2ចេញទេបាទទឹក1ទឹក3ទឹក4ទឹក5គឺធ្លាប់ដួលម្ដងម្ដងគាត់តាមទៅទាត់វិញគាត់ថែមទៀតពីដុំកែដាចាប់សខើញបន្តិចដុំកែដារងជាប់ហើយខ្សែទៅមានកលផងទាត់ឆ្វេងកាត់ពីខ្វាងិនដុំកែដាស្ទុះទៅតែតិចទាត់ក្រោមបៃលើតាមទៅទុតតាមដែរមួយទៀតពេញល្អណាស់ពីដុំកែដាខ្វាងិនរៀងសង្កលបន្តិចហើយរៀងសង្កលបន្តិចតែដុំកែដាក៏ប្រើរវិធីទុតកាត់ពីខ្វាងសងពីស្រៀបពីដុំកែដាតាមទៅទុតមកជើងគេចាប់ទុតវិញដុំកែដាដើរចូលតែខ្វាងថយតែថយលីប៊ូថៅបាទថយលីប៊ូថៅចង្គក់ម្នាក់មួយចង្គក់តែកាច់ធ្វើនេះដូចទៅទាំងពីរអ្នក9កាច់គឺខ្វាងមរ៉ៃផុនប៊ូចំពឹងដួចក្រើនឯគេបកការឬកាច់បោកទៅមកបាទបានម្ដងទៀតនេះគេចំណេញកន្លែងបោកណាមែនតើនេះគេចំណេញកន្លែងបោកណាយើងដួលចូលទៅដួលតែ7ដងហើយបាទដុំកៅដាសោយឆ្វេងស្ដាំចាក់ជង្គង់ចាក់ជង្គង់ក៏ប៉ុន្តែដុំកៅដាចំណេញច្រើននៅការត្រង់ម៉ាត់បាទត្រង់ម៉ាត់គាត់មកជើងតាមប៉ាត់សងពីដុំកៅដាចំណេញការប៉ាត់បានល្អអាយ៉ាហាមថែមចប់ទឹក5ហើយចប់ទឹក5យ៉ាងរលូនរវាងអ្នកទាំងពីរហើយទាត់កាត់ដូចតែគេធ្លាប់ប្រើយុទ្ធសាស្ត្រជាមួយនឹងផាត់ក្រាន់ហើយអ្វីដែលខ្វះនឹងចំណេញមួយទៀតគឺគេមានវិធីផ្ដួលបាទនៅពេលដែលគេចាប់គ្នានៅពេលដែលគេមានវិធីផ្ដោះកាច់ផ្ដួលនោះគឺខ្វះងឿនក៏មានវិធីច្រើនទៅលើដុំកៅដាដែរអញ្ចឹងគុណសម្បត្តិគឺមានមួយយ៉ាងជាទីមេត្រីការប្រកួតវគ្គដាច់ប្រត់ប្រាក់លានបានបញ្ចប់ពេញ5ទឹកហើយចៅក្រុមទាំង5រូបគឺកាត់សេចក្តីឲ្យគូនេះឈ្នះចាញ់ដោយពិន្ទុជ័យជម្នះបានទៅលើកីឡាករមង្គលឃីវថៃឡែនខ្វងងឿនដុំកៅដាល្អបាទគាត់សសល្អកែងល្អជើងល្អធ្ងន់ល្អនេះបែកមិញហ្នឹងហ៎ទេបែកពីមុននឹងបាទអូគាត់បែកជាមួយផាន់ក្រាន់បាទនៅបែកចាំតិចបាទអញ្ចឹងក៏បាទសួរល្អបាទអរគុណចន្ទានបើការប្រកួតវគ្គមុននោះគឺពិបាកដែរបងព្រោះយើងចូលទៅវាយ3ទឹកពេញហ្មងចោះជាមួយខ្វាងងឹននៅក្នុងការប្រកួតថ្ងៃនេះតើពិបាកទប់ទល់យ៉ាងណាដែរយុទ្ធសាស្ត្ររបស់គាត់ហ្នឹងយុទ្ធសាស្ត្ររបស់គាត់គឺល្អតាត់ហើយប្រកួតវគ្គដំបូងខ្ញុំមានបញ្ហាតិចតួចទៅហើយដល់នេះខ្ញុំវាយវគ្គនេះគឺទប់ឲ្យទៅបានទប់ឲ្យតបានមានបញ្ហាអីគេវាយដំបងគឺណែនចុងតហើមបាទបងស្ទះណែនចុងតហើមព្រោះចោះត្រក្រមចង់បាយ
นี่ละอูดบ่าสเตียนแนนจงตะหามโดยซาแต่ป้าจมูกนั่งทงมุนหรือก็ชื่อระบุจ้าระบักล้วนระบุจ้าหาไปไว้เลยไปจำอะไรนั่งไปจับดามเรือมวยปัญญาให้ได้กับไรดามตรงนั่งกระดาษเหมือนเวียสามจังจันดีโอ้บาดสาวสลายได้บาดกาสามจังดมนี้ระบอกแก้วดากาปิมุนหมกให้สเตอร์จะเชียร์ตาให้กับบรรดาโนเปได้ทงมุนไวจำกันไรนั้นตัวอัดนายบัดกลัวสาวสลายน่าสมัครไงนี่บัดคุณบัดเชียร์บัดตกอยู่บัดสมการอนุญาตประกาศกระยุบบันทึกบัดปีลูกสันพลาดาเชียร์ประเทศภายในลู่เพื่อจะโกจูนในการมาเชียร์บัดประกาศกระยุบขนุนกาประกวดรางวัลดอลกีฬากรบอยงบัดบาดอากุลคือตะประปีเลียนเรียลบาดสำหรับดมแก้วดาในขนมกาประกวดบาดไงนี้คือรอบทาเจจึงไอร้องบาดสมอบอสาโตอย่างนั้นดอกก็ดมแก้วดาชีกำลังจัดบาดกุลขมายบาดบาดตอนที่คือตะประบุญเลียนเรียลบาดดอลขว้างเงินมอรายพัดมูจอมเบิงบาดอบอสาโตดอมประชาตะประบุญเลียนเรียลขว้างเงินมอรายพัดมูจอมเบิงบาดสมอกุลไฮลูกครู